I never made it, but I know what it takes. I'm motivated by a mix of emotion. Got my បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង YouTube ថ្ងៃនេះ YouTube សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបើកលុយបាទសំទោសរបៀបដកលុយជាមួយនឹង ATM របស់ ABA ដោយមិនបាត់ប្រើប្រាស់ជាមួយនឹងកាតទេបងប្អូនទាំងអស់គ្នាគឺយើងប្រើជាមួយនឹងQR code គឺយើង scan ជាមួយ QR code ជាមួយនឹង ABA App របស់យើងជាមួយនឹងទូ ATM អញ្ចឹងវាងាយស្រួលមែនទែនមិនបាច់ទៅណាមកណាប្រើកាតទេឲ្យតែមានទូរស័ព្ទដៃមួយគឺយើងអាចប្រើប្រាស់បានហើយបងប្អូនទាំងអស់គ្នាអូខេឥឡូវគឺខ្ញុំចុចចូលឲ្យបងប្អូនទាំងអស់គ្នាមើលឥឡូវខ្ញុំចុចចូលអូខេបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំចូលទៅក្នុងកាមេរ៉ារបស់ខ្ញុំបាទអូខេឥឡូវយើងចូលមកដល់កន្លែងនេះយើងចុចយកពាក្យថា QR code នេះមកនេះ scan QR code នេះយើងចុចកន្លែងហ្នឹងមកបងប្អូនទាំងអស់គ្នាបាទដែលមានរូបជាលក្ខណៈ QR code ណាបន្ទាប់មកបងប្អូនចុចចំនួនទឹកប្រាក់មកដែលបងប្អូនចង់ដកប្រហែល10រៀល20រៀល50 40អញ្ចឹងឥឡូវខ្ញុំដក$20អូខេយើងយកហើយយើងយកនៅខាងក្រោមនេះ confirm វាមកបាទបន្ទាប់មកបងប្អូនឃើញ QR code វា load មកហ៎បាទអញ្ចឹងឥឡូវខ្ញុំចុចចូលទៅក្នុង ABA របស់ខ្ញុំមកបងប្អូនទាំងអស់គ្នាបាទខ្ញុំចុចចូលក្នុង ABA របស់ខ្ញុំបន្ទាប់មកបងប្អូនយកពាក្យនេះកន្លែង scan QR code ណាបាទបន្ទាប់មកយើង scan នៅកន្លែងវានៅ ATM ហ្នឹងមកបាទបន្ទាប់មកយើងចុចពីលើ account របស់យើងមកនេះកន្លែងគណនីយើងចុចពីលើវាមកបាទបន្ទាប់ពីយើងចុចអាហ្នឹងហើយយើងចុចកន្លែងហ្នឹងមកអូខេបន្ទាប់មកយើងវាយលេខកូដ4ខ្ទង់ដែលយើងដាក់ជាមួយ ABA ហ្នឹងមកបងប្អូនទាំងអស់គ្នាបាទបន្ទាប់មកឥឡូវវាកំពុងដំណើរការហើយបាទឥឡូវគេដាក់ success ហើយអញ្ចឹងខ្ញុំចុចចេញមកវិញចូលក្នុងកាមេរ៉ារបស់ខ្ញុំដើម្បីថតឲ្យបងប្អូនមើលអញ្ចឹងអូខេវាកំពុងដំណើរការបងប្អូនឃើញនៅក្នុងម៉ាស៊ីន ATM វាហ្នឹងវាដាក់កំពុងតែ process ហើយបាទអូខេយើងរងចាំមួយផ្លែសិនទៅពេលវាដំណើរការហើយទឹកប្រាក់នឹងចេញមកហើយបងប្អូនទាំងអស់គ្នាហើយការ scan QR code នេះពិតជាងាយស្រួលមែនទែនបងប្អូនទាំងអស់គ្នាបាទអូខេឥឡូវទឹកប្រាក់ចេញមកហើយ$20បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយចុច Subscribe ម្នាក់មួយផងបាទអូខេអរគុណច្រើនសម្រាប់ការទស្សនា I never made it.